មន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណងនៅសូរិយោដីខេត្តពោធិ៍សាត់បានប្រជុំប្រកាសបិទផ្សាយជាសាធារណៈនៅឯកសារនៃការវិនិច្ឆ័យទិន្នន័យក្បាលដីដែលបានចុះបញ្ជីមានលក្ខណៈជាប្រព័ន្ធ3ភូមិនាថ្ងៃទី30/31ខែមករាឆ្នាំ2019រយៈពេល15ថ្ងៃសម្រាប់ទុកឲ្យបងប្អូនប្រជាពលរដ្ឋជាម្ចាស់ដីបានមកពិនិត្យផ្ទៀងផ្ទាត់ធ្វើការតវ៉ានិងកែតម្រូវមុននឹងចេញបានកម្មសិទ្ធិស្របច្បាប់លោកអោសុធាអនុប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណងនៅសូរិយោដីខេត្តដែលបានអញ្ជើញចូលរួមក្នុងពិធីនោះបានឲ្យដឹងថាភូមិទាំង3ត្រូវបានមន្ត្រីជំនាញប្រជុំប្រកាសបិទផ្សាយជាសាធារណៈក្នុងរយៈពេល15ថ្ងៃនៅឯកសារនៃការវិនិច្ឆ័យក្រោយពីបញ្ចប់ការវាស់វែងនិងប្រមូលទិន្នន័យក្បាលដីនោះមានផ្ទៃដីចំនួន1078ហិកតាស្មើនឹង2371ក្បាលដីមានប្រជាពលរដ្ឋចំនួន1121គ្រួសារគឺភូមិក្រូចឆ្មាឃុំលាជស្រុកភ្នំក្រវាញនិងភូមិព្រះចំបក់ឃុំត្រពាំងចងនិងភូមិដង្កៀបក្តាមឃុំស្នាមព្រះស្រុកបាកានតាមរយៈនៃកិច្ចប្រជុំផ្សព្វផ្សាយនេះមន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានសូមឲ្យបងប្អូនជាម្ចាស់ក្បាលដីស្ថិតនៅក្នុងគោលដៅទាំង3ភូមិត្រូវយកបង្កាន់ដៃក្បាលដីលេខក្បាលដីនិងភ្ជាប់មកនៅជាមួយអត្តសញ្ញាណប័ណ្ណសិភៅគ្រួសារសម្បត្តិកំណើតនិងសម្បត្តិអភិភិពាដើម្បីយកមកពិនិត្យផ្ទៀងផ្ទាត់ជាមួយបញ្ជីឈ្មោះនិងរូបរាងដីនៅលើសញ្ញាផែនទីទាំងដីកសិកម្មនិងដីលំនៅឋានថាត្រឹមត្រូវហើយឬនៅបន្ទាប់ពីពិនិត្យរួចហើយនោះម្ចាស់ដីត្រូវផ្តិតមេដៃនៅចំពោះមុខមន្ត្រីប្រចាំការតាមភូមិនីមួយៗតែបើមានករណីមិនប្រក្រតីនោះម្ចាស់ដីត្រូវធ្វើការតវ៉ានិងកែសម្រួលដើម្បីឈានទៅទទួលបានបានកម្មសិទ្ធិស្របច្បាប់ដើម្បីឲ្យកិច្ចដំណើរការពិនិត្យផ្ទៀងផ្ទាត់នេះមានភាពរលូននិងដំណាលភាពនោះសូមឲ្យអាជ្ញាធរភូមិឃុំនិងប្រជាពលរដ្ឋមេត្តាជួយផ្សព្វផ្សាយដល់បងប្អូនដែលធ្វើការចំណាក់ស្រុកចូលរួមសហការឲ្យបានទាន់ពេលវេលាព្រោះថាការបិទផ្សាយនេះមានរយៈពេលខ្លីរួចហើយក្រុមការងារនឹងបន្តទៅភូមិផ្សេងផ្សេងទៀតដោយមិនរងចាំនោះឡើយលោកបានជម្រាបជូនថាយោងតាមអនុក្រឹត្យលេខ46អនុក្រចុះថ្ងៃទី31ខែឧសភាឆ្នាំ2002របស់រាជរដ្ឋាភិបាលកម្ពុជានិងដែលមានក្រសួងរៀបចំដែនដីនគររូបនីយកម្មសំណងនៅសូរិយោដីរាជធានីខេត្តជាសេនាធិការក្នុងគោលបំណងកសាងប្លង់សូរិយោដីនិងសិភៅគោលបញ្ជីដីធ្លីជូនដល់បងប្អូនប្រជាពលរដ្ឋទទួលបានបានកម្មសិទ្ធិស្របច្បាប់ច្បាស់លាស់ត្រឹមត្រូវធានាដោយរដ្ឋសម្រាប់ប្រើប្រាស់បែងចែកគ្រប់គ្រងគ្មានការភ័យខ្លាចពីការបាត់បង់ដីទៀតឡើយព្រោះថាដីគឺជាជីវិតលោកបានថ្លែងទៀតថាដោយមើលឃើញពីតម្រូវការរបស់ប្រជាពលរដ្ឋលើវិស័យដីធ្លីនិងសំណង់កាន់តែមានទំហំធំបានធ្វើឲ្យអាជ្ញាធរនិងមន្ត្រីជំនាញជំរុញការវាស់វែងនិងចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋសម្បទានដីសង្គមគិច្ចជូនអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារក្រីក្រដែលគ្មានដីនិងដោះស្រាយវិវាទដីធ្លីរវាងឯកជននិងឯកជននិងរវាងឯកជននិងរដ្ឋក្នុងនាមថ្នាក់ដឹកនាំមន្ត្រីលោកសូមឲ្យមន្ត្រីដែលទទួលភារកិច្ចលើវិស័យនេះគប្បីយកចិត្តទុកដាក់ខិតខំសម្រេចឲ្យបានតាមផែនការ40000បានសម្រាប់ខេត្តពោធិ៍សាត់ក្នុងមួយឆ្នាំនិងចោះដោះស្រាយវិវាទដីធ្លីនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដើម្បីធានាភាពសុខដុមរមណីយកម្មក្នុងសង្គម